ប៉ចម្រើនប៉នេះដើមគឺអានេះដើមអីគេគ្រូស្កលទេដើមអីតាស្កលទេអានោះផ្សេងអានេះផ្សេងដូចគ្នាទេតាដូចគ្នាតាប៉នឹងដើមអីទេខ្ញុំគ្នាហុំខ្វងអីមិនគិលតែគេហៅថាហុំអីលំខ្វងហុំគ្នាហុំធៀមមួយបើមុតដៃមុតជើងជឿវាសះម៉ាក់តាពីដើមកាច់តែនេះតាអានឹងអីមិនដឹងថាគូថាជួវាយើងមុតដៃមុតជើងអីលៀបទៅសោះនេះស្លឹកបងញាតិញោមស្គាល់ទេបងនេះដើមអីគេបងដល់ទៀតញ៉ាំត្រូវមាត់មកហ្នឹងហើយត្រូវមាត់គ្រូហ៎ផ្លែហេមកចាំច្រើនវិញហើយយើងមិនគិតពុកគាត់ហ្នឹងបានគាត់ទៀតចាំដល់នេះរឹកចាំដាក់អាគុលវាដល់រញ្ញាគុលវាដាក់បតតបានទេដល់ចេះរឹងកុំអុយនេះស្រាប់អូនេះពីក្រឹងត្រូវវត្តចាំដល់វិធទៅយកអានោះដាក់បតយកហើយយកអាគុលវានេះ